បាទសួស្តីអ្នកនរគ្នាប្រសិនបើអ្នកនរគ្នាភ្លេច password Wi-Fi ហើយយើងធ្លាប់ connect កន្លែងហ្នឹងតែយើងភ្លេចយើងចង់រកវាណាអញ្ចឹងនៅលើនេះអ្នកអាចធ្វើការរកវាបាននៅលើ Windows មិនថា Windows 8 Windows 10 Windows 7ទេគឺអ្នកនរគ្នាចុច Windows All មកណាហើយអ្នកនរគ្នាវាយនេះវាយ ncpa មក .cpl ណា cpl អញ្ចឹងចុច OK មកអញ្ចឹងនឹងវានឹងបើកផ្ទាំង network connection ឲ្យយើងហើយអញ្ចឹងយើងអាច check មើល Wi-Fi របស់នេះ Wi-Fi adapter ដែលយើង connect ហ្នឹង Wi-Fi មកខ្ញុំជួសរៀងកុំព្យូទ័រ101អញ្ចឹងអ្នកនរគ្នា double click មកអ្នកនរគ្នាចុចប៊ូតុង wireless property នេះណា security ហើយចុច show password show character អញ្ចឹងនៅពេលអ្នកនរគ្នាចុចកន្លែងហ្នឹងវានឹងបង្ហាញ password របស់អ្នកនរគ្នាតែម្ដង Wi-Fi ដែលអ្នកនរគ្នាធ្លាប់ connect ណាអូខេអញ្ចឹងអ្នកអាចធ្វើការថតទុកឬអីឬក៏ share ទៅកាន់មិត្តភ័ក្តិបានណាអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ